Beat the bass, number two now. Gainsbourg, go strong. Idol, I confident. Tie the mom, pressy. តម្រុំតែឈានមកដល់វគ្គនេះអាចនិយាយបានថាមិនមែនជាភាពងាយស្រួលក្នុងការប្រឡងចម្រៀងដល់ធំបែបនេះទេសំឡេងរបស់វលក្ខគឺល្អសម្រាប់បទចម្រៀងរបស់នេះខ្លែកយើងមានអីជាខ្លួនឯងយើងមានសំឡេងរបស់យើងមកតែម្ដងចា៎ថាប្រងបងចាប់អារម្មណ៍តែម្យ៉ាងមកចង់ឲ្យកែថាកន្លែងអក្សរវិរុទ្ធរបស់យើងយុព្យាយាមធ្វើម៉េចឲ្យច្បាស់ច្បាស់ពាក្យខ្ញុំពិតជាសប្បាយចិត្តការពីវគ្គប្រឡងកន្លងមកដែលខ្ញុំទទួលបានដល់បទពិសោធន៍នឹងការណែនាំដល់ល្អល្អពីកពូគណៈកម្មការទាំង4រូបក្រៅពីការវឹកហាត់ចម្រៀងប្រភេទនេះសម្រាប់ខ្ញុំផ្ទាល់វាពិតជាជួបការលំបាកខ្លះខ្លះបាត់នឹងប្រូចាំអត់យើងចាំខ្លះបើចាំកុំបាច់មើលយើងយកអារម្មណ៍ដាក់លើបាត់ចម្រៀងវិញអូខេតែសារតែកន្លងមកខ្ញុំមិនដែលបានបកស្រាយប្រភេទចម្រៀងបែបនេះទេប៉ុន្តែខ្ញុំនៅតែមានចម្រៀងជឿជាក់ថាខ្លួនខ្ញុំអាចនឹងឆ្លងផុតវគ្គនេះបានបើបន្ថែមអឺនដល់កន្លែងរ៉ហ្វ្រាំងរកកន្លែងរ៉ហ្វ្រាំងស្ទើរអឺនច្រើនយកទៅហាត់ថែមចាអរគុណអរគុណលោកគ្រូបាទចំនួនបេក្ខជនទៅកាន់វគ្គ Beat the Line គឺមានកំណត់ខ្ញុំនឹងធ្វើល្អបំផុតដើម្បីមានវត្តមានខ្ញុំក្នុងវគ្គ Beat the Line ដើមជើងក្របីជាសរសេរថ្ងៃយើងជួបស្រាយអូជាលើក្នុងក្របីមងមន្តស្រីពីស្រីចាំបានទេស្នាយដើមជើងក្របីគ្មានថ្ងៃនឹងអ
អរគុណច្រើនបូលាដានជើងក្របីពីរស់អលុកអលូចមែនទែនសម្រាប់ពាក់ Beat Yourself នេះអរគុណច្រើនបកស្រាយបទចម្រៀងចប់ហើយអារម្មណ៍មានធូរស្រាលខ្លះអត់ធូរហ្មងប្លែកណាស់បរិយាកាសថ្ងៃនេះច្រៀងមុខរទេះគោមុខវាស្រែវាស្រូវអរគុណបូលាឥឡូវរងចាំស្ដាប់ការខមមិនល្អល្អពីគណៈកម្មការវិទ្យាបុរសសុផ្ដាំពីចាច់ឈុនសវណ្ណរាជជំរាបសួរបូលាថ្ងៃនេះស្អាតមកជាលក្ខណៈនារីខ្មែរបែបស្រុកស្រែអឺបុលាក់នៅក្នុងថ្ងៃនេះផ្ទាល់បទជំនាញមួយបទនេះស្រួលស្ដាប់តែពិបាកច្រៀងហើយមើលទៀតសម្លេងរបស់បុលាក់កន្លែងហាយណូតខាងលើយើងនឹងមានកម្រិតយើងឡើងទៅដល់ខាងលើខាងលើដឹងខ្លួនឯងទេត្រូវទេខាងលើខាងលើយើងគឺធ្វើអត់សូវបានល្អមែនទេតែខាងក្រោមខាងក្រោមមកយើងទៅនួយសម្លេងបានល្អមែនទេខាងក្រោមខាងក្រោមសម្លេងរបស់យើងអឺអាចមកពីថ្ងៃនេះបុលាក់ភ័យបងហ៊ាននិយាយថាបុលាក់ភ័យព្រោះបងស្គាល់សម្លេងរបស់បុលាក់ច្បាស់បងលក្ខណៈភ័យគឺកុងត្រូសម្លេងខ្លួនឯងអត់បានទេហ្នឹងណាខ្លាំងខ្សោយផេលផាលអាហ្នឹងគេហៅផេលផាលនៅពេលដែលយើងភ័យគឺសម្លេងបែបហ្នឹងឯងកាត់អាដើមទុនសម្លេងល្អរបស់យើងហ្នឹងភាកច្រើនមែនតើតែបុលាក់មានទឹកដមសម្លេងល្អបងស្រឡាញ់សម្លេងខំនឹងសម្លេងស្មើរបស់បុលាក់បាទដាក់មកជាមួយនឹង background ឃើញថ្ងៃរៀបលើកឃើញកបីឃើញអីបងមានអារម្មណ៍ស្លងទៅទូអង្គម្នាក់ស្រីគាត់កំពុងឈឺចាប់គឺបងស្លងអរងទៅតាមហើយអីដែលបងស្រឡាញ់សម្លេងវលាក់គឺបងស្រឡាញ់ត្រង់ថាកន្លែងតុងខាងក្រោមខាងក្រោមតុងលោមានថាសិលៈបច្ចុះសម្លេងមកគឺដល់តុងខាងក្រោមគឺដល់អត់កាល់កទេហើយអត់បាត់សម្លេងពិសេសគឺអាតុងលោនឹងទៀតសម្លេងសិលៈមានសម្លេងខ្ចោសម្លេងស្អកសម្លេងនេះហាក់បីដូចជាប្រហែលជាបងអត់សូវបានលឺហ្មងទេអត់សូវមានបេក្ខជនដែលសម្បូរអាសម្លេងខែថាស្តាយស្អកស្អកខ្ចោខ្ចោហ្នឹងហ្នឹងហើយប៉ុន្តែគ្រាន់ថាបើសួរថាសិលៈឈៀងពេញមួយបត់នេះព្រោះគ្រប់កន្លែងអត់គឺអត់តន់ព្រោះគ្រប់កន្លែងទេវាមានកន្លែង cluster កន្លែងខ្លះក៏ឆ្ងាញ់ទៅកន្លែងខ្លះវាហាក់ដូចជារឿងអស់ចឹងទៅហ្នឹងហើយប៉ុន្តែអីដែលបងសង្កេតឃើញគឺសិលៈថ្ងៃនេះទាំងការសម្ដែងទាំងសម្លេងគឺ control កន្លែងបានល្អអត់មានផ្លេចប្រោពាក្យពេចក៏ស្ដាប់ច្បាស់ច្បាស់ល្អโอเคចឹងបន្តទៅចែកគំនិតអរគុណវាសួរបលាក់ចាបលាក់ថ្ងៃនេះស្អាតប្លែកអឺសម្រាប់បងស្លងអារម្មណ៍តាមការបកស្រាយរបស់បលាក់ហើយការដែលយើងសម្ដែងទឹកមុខកាយវិការដើរដំណើរអីហ្នឹងគឺស័ក្តិសមស្រីយើងធ្ងន់ហើយមានកម្លាំងហើយកន្លែងដែលយើងឡើងលើហ្នឹងដូចបងកំពុងតែស្ដាប់បលាក់ចឹងដូចដាច់អារម្មណ៍បន្តិចត្រង់កន្លែងដែលយើងស្រែកអត់ដល់ចាណាសម្រាប់បងអញ្ចឹងជារួមទៅគឺចំណុចល្អក៏មានចំណុចខ្វះខាតក៏មានសម្រាប់បងអរគុណច្រើនណាអានេះការចូលចិត្តរបស់ខ្ញុំឬក៏ការចូលចិត្តរបស់ចាច់ផ្សេងៗខុសគ្នាអឺខ្ញុំចូលចិត្តសម្លេងគាត់ពេលដែលគាត់ច្រៀងហ្នឹងគឺមានអារម្មណ៍ថាមានមនោសញ្ចេតនាល្អទាំងទៅក៏បានតែគាត់បញ្ជូនអារម្មណ៍ហ្នឹងគឺបានល្អមែនតើហើយបើចេះមានបទនេះយើងបាននិយាយអញ្ចឹងវាអត់ស្រួលច្រៀងទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាបងថាគាត់ភ័យខ្ញុំតាប់តាក់ដឹងគាត់ភ័យទេបងនិយាយតាមត្រង់បងអត់ដឹងនិយាយថាម៉េចតែបងស្រឡាញ់សម្លេងហ្នឹងមែនតែនបងហើយខ្ញុំអត់ចង់ចាប់អីទាំងអស់គឺខ្ញុំមានតែពាក្យម្យ៉ាងគាត់ខ្ញុំស្រឡាញ់សម្លេងហ្នឹងហើយខ្ញុំចង់និយាយគឺតែប៉ុណ្្នឹងទេខ្ញុំស្រឡាញ់សម្លេងហ្នឹងចាត់ការឲ្យស្រួលបួលទាំង3នាក់តិចទៀតអូខេអរគុណច្រើនអូនអរគុណច្រើនអរគុណដល់គណៈកម្មការរបស់យើងទាំង4រូបទោះបីជាមានចំណុចខ្លះក៏មានការខ្វះខាតមានចំណុចខ្លះក៏ទទួលបានការកោតសរសើរតែរងចាំស្ដាប់ការបូកសរុបលទ្ធផលពីការសម្រេចចិត្តតាមរយៈចាយរបស់យើងទាំង4រូបណាអរគុណវលាក់ទីមួយឥឡូវធៀមហើយបងធៀមហើយណាអរគុណចាសសុខគណៈកម្មការទាំង4រូបធ្វើការពិភាក្សាអរគុណច្រើនបន្តពីការពិភាក្សាយ៉ាងល្អអន់ឥឡូវនេះគឺជាពេលវេលាសម្រាប់ការបង្ហាញលទ្ធផលជាផ្លូវការសូមដំណើរគណៈកម្មការមួយរូបប្រកាសលទ្ធផល
អរគុណអរគុណសម្រាប់វលៈនៅក្នុងការបកស្រាយបទជំនាញមួយបទនេះពេលនេះជាពេលមួយដែលបងទាំង4អ្នកនឹងផ្ដល់លទ្ធផលមួយទៅដល់វលៈសម្រាប់វលៈក្នុងថ្ងៃនេះអបអរសាទរអូអបអរសាទរលោកអាយបន្តទៅកាន់យកពីឡាយបានណាអូខេអរគុណច្រើនអបអរសាទរអូនយេអបអរសាទរលោកអូយពីលើបេសនំមកជូនដោយ Gainsbourg Ultra Strong Idol I Confidence តែទឹកខ្មុំ Fresh